បាត់អសរអ្នកដំណើរគេសិក្សាមានតែការសម្លាប់យ៉ាងជឿតែទាំងអស់គេលូកលាន់សិស្សស្រីតាំងពីសម័យបង្រៀនមកជុំអូយគូចៃឡុងលោកសម្លាប់គាត់ក្បត់មាត់ជាតំណាងប៉ូលីសអរគុណដែលបានសារការខ្ញុំនឹងចាប់ខ្លួននាងស្រីគ្រប់គ្នានៅចិត្តខ្ញុំនាងមិនលើកលែងទេនិយាយស្រួលស្ដាប់នាងសម្រាប់មនុស្សដើម្បីរំសាយគំនុំនាងអាត្មានិយមឲ្យសាហាវណាស់មិនមែនទេខ្ញុំធ្វើគ្រប់យ៉ាងព្រោះស្នេហាបើនាងស្រឡាញ់គេនេះមិនព្រមឲ្យគេស្លាប់នោះទេកាន់តែគ្មានផ្លូវមួយបង្កាច់គេក្រៅពីគេស្លាប់ហើយទម្លាក់កំហុសទាំងអស់ទៅឲ្យគេទៀតខ្ញុំអត់មួតបង្កាច់គេទេអញ្ចឹងឯងនាងថាច្រត់ដៃសម្លាប់តែនាងរៀបកម្រងសម្លាប់គេនោះទេវាអសរសារភាពកំហុសទុកមុនទៀតខ្ញុំគិតថាអាហារស្លាប់ហើយមកជាមិនគិតថាត្រូវប្រពន្ធខ្លួនឯងចាក់ទេខ្លាចប្រពន្ធដឹងសម្លាប់ត្រូវខំខ្លួនឯងនៅបន្ទប់111មិនមែនអញ្ចឹងទេគេជាអ្នកវិអសរខ្លួនឯងគេព្រមទទួលទោសជំនួសខ្ញុំឈាមហូរច្រើនណាស់ត្រប៉ែតទៅមិនបានបកស្រាយយ៉ាងម៉េចទៅរបួសរាក់ប៉ុណ្ណឹងខ្ញុំខាត់ឈាមខ្លួនឯងបានអូនទៅយកកាបូបថ្នាំឲ្យបន្តិចមកបងនៅចាំនៅទីនេះបានខ្ញុំតែមកផ្លែទេបងសម្លាញ់មិនក៏ដាក់កលើទ្វារអញ្ចឹងឆាប់រត់ទៅខ្ញុំរស់មិនបាន5នាទីទៀតទេបើកទ្វារសិនទៅបើកទ្វារទៅទីនេះគឺបន្ទប់111ក្នុងតំណាងកុំភ្លេចជូតឈាមឲ្យស្អាតឲ្យគេគិតថាខ្ញុំសម្លាប់ខ្លួនឯងដឹងទេអត់ទេមិនចាំរងចាំស្លាប់នៅខាងក្នុងអត់ទេខ្ញុំជាអ្នកខុសធ្វើឲ្យមនុស្សស្លាប់ដល់តែ2នាក់អូនធ្វើដើម្បីបងមកច្រើនហើយវាច្រើនហួសពេកបើអូនធ្វើដើម្បីបងគ្រប់យ៉ាងលើកចុងក្រោយនេះបងធ្វើដើម្បីអូនម្ដងមិនបាច់ទេបងមិនបាច់ធ្វើដើម្បីខ្ញុំទេខ្ញុំសុំត្រឹមតែឲ្យបងផុតគ្រោះថ្នាក់ខ្ញុំសុំបងបើកទ្វារទៅបើកទ្វារទៅខ្ញុំនៅជាមួយអាហារយូរហើយមិនដែលមានអារម្មណ៍ថាគេស្រឡាញ់ខ្ញុំទេលើកនេះជាលើកដំបូងក្នុងចិត្តគេមានខ្ញុំដឹងទេថាពេលដែលគេតាំងចិត្តមកសម្លែងខ្ញុំតាមពិតទៅគេសម្រេចចិត្តប្រកល់ខ្លួនហេតុអីបានជាប្រកល់ខ្លួនហេតុអីអាហារអត់សម្លាប់មនុស្សទេដើម្បីខ្ញុំគេរីករាយនឹងលះបង់គេឈ្មោះរបស់គេតែអាហារស្លាប់ហើយខ្ញុំខុសឬអត់ខ្ញុំមិនខ្វល់ទេតែរឿងនេះវាជារឿងមួយដែលអាហារធ្វើដើម្បីខ្ញុំតាំងពីយើងនៅជាមួយគ្នាមកខ្ញុំមិនចង់បំផ្លាញទឹកចិត្តដែលគេមានចំពោះខ្ញុំលែងទៅខ្ញុំចង់ស្លាប់ខ្ញុំមិនខ្វល់ថានាងស្លាប់6គ្រួទេតើបើសិនជានាងយល់ម្នាក់ដែលមកទទួលទោសជំនួសខូចអនាគតខូចគេឈ្មោះធ្ងន់ធ្ងរប៉ុណ្ណាខ្ញុំត្រូវសូមវល់ឲ្យនាងបកគលភាពបរិសុទ្ធឲ្យប៉ាខ្ញុំមុននឹងនាងស្លាប់ពេលថ្នាក់ទី12
ហ្វូថងមីងជាគ្រូបង្រៀនភាសាចិនគាត់ឃើញខ្ញុំលួចវិញ្ញាសាប្រឡងនិងដាក់ទណ្ឌកម្មតែខ្ញុំនៅសាលាជាសិស្សលេចធ្លោខ្ញុំសូមវល់ឲ្យគាត់ដោះលែងខ្ញុំគាត់មិនព្រមទើបខ្ញុំត្រូវគំរាមគាត់ខ្ញុំប្រាប់គាត់ថាបើបោកអាក្រាតរឿងខ្ញុំនឹងប្រាប់សាលាថាគេលូកលាន់ខ្ញុំ ហ្វូថងមីងក៏មិនព្រម ខ្ញុំមិនបានលូកលាន់លៀងសៀវជាគេលួចវិញ្ញាសាប្រឡងត្រូវខ្ញុំចាប់បានថែមទាំងបង្កាច់ខ្ញុំទៀតធ្វើគ្រប់មធ្យោបាយតាំងពីនៅក្មេងខ្ញុំក្នុងឋានៈជាគ្រូត្រូវទាញគេមកវិញឲ្យបានសាលាពិភាក្សាគ្នាហើយសូមឲ្យលោកគ្រូហ្វូសូមលាឈប់ដោយខ្លួនឯងពួកលោកបញ្ជាខ្ញុំទេករណីលូកលាន់រមែងខាងប្រុសចាញ់ព្រៀបគេរហូតមិនក៏មិនបង្កើតធីមត្រួតពិនិត្យឬមួយក៏ប្តឹងទៅ លោកគ្រូហ្វូ គ្រូទៅ ខ្ញុំមិនចង់ឲ្យសាលាខូចមុខមាត់ កំតិចមនុស្ស ពេលលោកគ្រូបង្រៀននៅមធ្យមសិក្សាសាស្ត្រាចារ្យធ្លាប់បង្រៀនសាកលវិទ្យាល័យគាំទ្រឲ្យគាត់ទៅរៀនបន្តសូមអាហារូបករណ៍ឲ្យទៀតផងតែលោកគ្រូបដិសេធព្រោះគាត់គិតដល់ក្រុមគ្រួសារតដល់ថ្ងៃមួយសិក្សាក៏ទទួលពាក្យដំបងគិតថាគ្រាន់តែបដូរចិត្តធម្មតាតាមពិតគាត់ចង់ធ្វើគ្រូបង្រៀនមធ្យមធម្មតាក៏មិនបាន ធ្ងន់ធ្ងរអីម្លឹងមិនប្រាប់អីមកបានគិតឲ្យអ្នកដតីយល់ច្រឡំរហូតអញ្ចឹង ហើយมันពិបាកយល់ទេមួយមិនចង់ឲ្យក្រុមគ្រួសារបារម្ភពីរក៏ផ្លែជ្រូកមិនឆ្ងាយពីគល់ឪនឹងកូនមិនចូលចិត្តសម្ដែងអារម្មណ៍ឲ្យគេឃើញឪនឹងកូនមិនព្រមកាយកំហុសឲ្យខ្លួនឯង ចង់ឈួត ថ្ងៃនឹងលោកដាល់គោចៃឡុងខ្ញុំដឹងថាលោកបារម្ភពីលោកគ្រូហ្វូនណា ស្អីហ្នឹងនងខ្ញុំមកធ្វើអី ក្តីជើងកប់នៅរបងសាលាខ្ញុំចូលចិត្តដំណើរម៉ាស៊ីនពេលវេលាបំផុតហើយ អក្រៅពីម៉ោង10មាននិទេសស្មាបែរក្រោយនឹងឃើញមុខខ្លួនឯង នៅមានមួយច្បាប់ទៀតនោះគឺពេលដែលលោកបែរខ្នងពេលវេលានឹងប្រែប្រួលលោកគិតថាកន្លងផុត1នាទីតែការពិតកន្លងផុតហើយ3ម៉ោងបានលោកជួបខ្លួនឯងកាលពី7ឆ្នាំមុនលោកនិយាយអីជាមួយគាត់ ហ្វូជាពូរកការចាំមិនឃើញទេគាត់ចូលចិត្តដើរពិនិត្យស្រែចម្ការទៅម្ដងច្រើនថ្ងៃមួយអាទិត្យគឺមិនដែលឃើញមុខពួនទៅសរសេរនិក្ខេបបទដឹងគាត់មើលថែខ្លួនឯងបានណាធីមស្វែងរកអញ្ចឹងមិនបាច់រត់ទេបាត់មួយខែទៅហើយមុខជាស្លាប់បាត់ទៅហើយស្មានថាបាត់តែមួយរយៈគិតថាមិនប្រហែលថ្ងៃក៏ជួបគិតថាអាទិត្យក្រោយក៏ជួបគិតថាខែក្រោយក៏ជួបខ្ញុំធ្លាប់គិតថាមិនយូរនឹងបានជួបទេភ្លេចខ្លួន7ឆ្នាំដល់ទៅ7ឆ្នាំមនុស្សម្នាក់បាត់ខ្លួនស្ងាត់បានដែរ
បន្តិចទៅយកអត្រិតឲ្យមករកុំនិយាយថានាងលួចស្រឡាញ់ខ្ញុំណា នេះជាប្រធានបទដំណើររឿងហុងកុងដែលលោកគ្រូសរសេរតែធ្វើមិនតាន់រួចក៏បាត់ខ្លួន តែនេះទេឲ្យខ្ញុំមកមើលរបស់តែប៉ុណ្្នឹងទេ របស់ខាងក្នុងសំខាន់ចំពោះលោកណាស់មើលសិនទៅ មិនមើលទេខ្ញុំមិនដែលមើលរបស់គាត់ ហ្វូជាពួរលោកបាក់មើលហើយមើលម្ដង12ម៉ាត់លឺហ្វូជាពួរ ដឹងហើយកតិជនវិទ្យាសិក្សាប្រពៃណីដែនដីវប្បធម៌ដែនដីគឺជាការស្នងប្រវត្តិសាស្ត្រដ៏យូរអង្វែង ចំណែកប្រវត្តិសាស្ត្រចងភ្ជាប់ជាមួយមនុស្សចាស់របស់ចាស់រឿងចាស់បែកពីគ្នាមិនបានរបស់ចាស់ខ្លះមានន័យដែលសំខាន់ណាស់រយៈនេះពេលដែលខ្ញុំរៀបចំរបស់ចាស់ជួបសម្បត្តិបញ្ចាំដែលមានតម្លៃខ្ពស់ណាស់តែវាមិនមែនជាសម្បត្តិបញ្ចាំពិតតែវាក៏ពាក់ព័ន្ធនឹងសម្ព័ន្ធភាពខ្ញុំនិងកូនប្រុសខ្ញុំរៀនកតិជនវិទ្យាប៉ុន្តែកូនប្រុសស្អប់ប្រវត្តិសាស្ត្រណាស់បដិសេធគុណតម្លៃរបស់ចាស់មនុស្សចាស់រឿងចាស់មានអ្នកនិយាយថាគ្មានអ្នកស្អប់ប្រវត្តិគ្រាន់តែស្អប់ប្រវត្តិរបស់ខ្លួនឯងអ្នកដែលគេស្អប់គឺខ្ញុំអត់នៅជាមួយគេក៏ធំធាត់បានជាអ្នកសារព័ត៌មានដែលមានមោទនភាពខ្លាំងណាស់តែពេលខ្លះខ្ញុំក៏គិតបើពេលខ្ញុំមិនកិច្ចមកគេក៏មិនស្អប់ខ្ញុំទាល់តែមិនខំរៀនសូត្រគេប្រហែលជាមានជីវិតដែលខុសពីនេះប្រវត្តិគឺប្រវត្តិគ្មានម៉ាស៊ីនបកប្រែពេលវេលាកែប្រែអតីតកាលមិនបានតែកតិជនវិទ្យាត្រូវស្នងតទៅទៀតមិនត្រឹមតែបកនឹកដល់អតីតកាលនៅត្រូវស្វាគមន៍អនាគតខ្ញុំចង់បកគលអ្វីម្យ៉ាងទុកឲ្យកូនប្រុសទើបសម្រេចចិត្តកត់ត្រារឿងដំណើររបស់ហុងកុង ការបញ្ចាំកូនជាប្រពៃណីចាស់ឪពុកម្ដាយខ្លាចចិញ្ចឹមកូនមិនរស់តែបីកូនដែលមិនគ្រប់មួយខែទៅបញ្ចាំធ្វើឲ្យកូនបដូរជាសុទ្ធលើថ្មខ្លាចជាដាំស្មៅដែលមមួនបែបនេះទៅមិនឈឺថ្កាត់ធំឡើង ក្មេងល្អកុំយំគុណអ៊ីនការពារឆ្លាតវិញវៃឆាប់ធំកតញ្ញូតាហូយក្មេងល្អក្មេងល្អក្មេងល្អអូ លោកគ្រូទុកខ្ញុំដូចជាកូនបង្កើតតែការពិតគាត់ទុកខ្ញុំជាលោកគាត់ល្អនឹងខ្ញុំដូចល្អនឹងលោកចាំពោះគាត់តាំងពីដើមដល់ចប់គាត់រអ៊ីខ្លួនជាមួយលោកបើគាត់ដឹងថាលោកព្រមបោះចោលរឿងអតីតកាលវិលមករៀនសូត្រមកជាមានមោទនភាពណាស់ ក្រំតរៀមដល់ថ្នាក់មានមោទនភាពហើយ ខ្ញុំសង្កេតក្នុងឋានៈជាអ្នកកតេជនវិទ្យាតាមពិតទៅលោកក៏មិនចិត្តខ្មៅជាមួយនឹងលោកគ្រូណាស់ទេគ្រាន់តែថាលោកជាអ្នកយកព័ត៌មានចល័តយូរពេកប្រឈមមុខនឹងក្តីស្លាប់ពេលដល់ប្រឈមមុខជាមួយក្តីស្លាប់របស់សាច់ញាតិលោកធ្វើខ្លួនមិនត្រូវបោកជាមួយដែលលោកគ្រូបាត់ខ្លួនទៅយូរលោកគ្មានឈ្នួនបន្ទោអារម្មណ៍សោះ តាមពិតពេលនេះក៏គ្មានអារម្មណ៍អីសោះ Ritual of Dream Season ជាភាសាដែលប្រើក្នុងកតេជនវិទ្យាប្រើថាជាពិធីនៃពេលវេលាដូចជាកាត់មកត្រូវអុជទៀនធំឲ្យមានពិធីរៀបការក៏មានពិធីមង្គលការមនុស្សស្លាប់ហើយក៏មានបុណ្យសពពិធីអស់នេះជួយធ្វើឲ្យសាច់ញាតិបានធូរអារម្មណ៍តែលោកខ្វះកន្លែងនេះអញ្ចឹងតែលោកនឹងខ្ញុំមកជួយគ្នាធ្វើនៅខេត្តបបត្តិរឿងដំណើរក្រុងហុងកុងទុកថាជាពិធីលាបារបស់លោក
មិនក្អែកមកទាំងព្រឹកចាំ ច្រើនណាស់ច្រើនអូយមានសក់ចង់ នេះជាប្រធានបទដែលលោកគ្រូហ្វូសរសេរទុកឲ្យជាប្រធានបទវិច័យមុនបាត់ខ្លួនពេលនេះគាត់លែងនៅហើយខ្ញុំចង់ធ្វើគាត់សំដៅបំណងចេញសិនឯងជាប្អូនថ្មីជាជំនួយការវិច័យលើកដំបូងអេមីលីនឹងជួយឯង រំខានបងមេលីបងរៀនខ្ញុំផង 1ម៉ោង60មិនច្រើនពិតមែនទុកថាជាថ្លៃឡានចុះបើឯងខិតខំបានយល់ដឹងច្រើនមិនខាន បានទាំងលុយបានទាំងចំណេះដឹងដូចជាចំណេញណាតែប្រធានបទច្រើនម្លឹងឲ្យធ្វើតែ2នាក់ពេលណាទៅរួចទៅ អ្នកណាថាមានលបងចូលចិត្តមកយឺតម្នាក់ទៀត អញ្ចឹងធូរចិត្តបន្តិច ឲ្យធ្វើជាក្មេងរត់ឯកសារគ្មានថែមពិន្ទុអីឲ្យបន្តិចនោះទេធ្វើគ្នាឯងទៅ ណាចារវល់តែមកនិយាយច្រើនផ្ដាំការងារទៅណែដំណើរច្រើនម្លឹងយើងគួរត្រូវធ្វើឲ្យគ្រប់អស់ដំបងត្រូវផ្ដាំពីរឿងដំណើរដើមជ្រៃជាបិសាចគ្រប់គ្នាមើលថាដើមជ្រៃវាយ៉ាងម៉េច ដើមឈើក្នុងភូមិហើយនិងក្នុងព្រៃនៅណូវេ ហើយអ្នកប្រូហ្វូ ក្រោមដើមជ្រៃក្បែរបនវត្តសំជាមួយប្រុសនៅលីបំផុតស្អីខ្ញុំសំដៅលើអង្គុយផឹករបៀបញ៉ាំបកងដុតទេជំនួយការបកកែដូចជានាងគិតដល់ណា ចានាង ខ្ញុំមិនចង់និយាយច្រើនខ្លាចខុសច្រើន ធ្លាប់ដើរលើដំណើររបស់ដើមជ្រៃដែលនៅម្ដុំវ៉ាន់ចៃដែរទេ មិនដែល គេនិយាយថាយកមកឲ្យនៅមាវជីងថៃមានដើមជ្រៃអាយុជាង100ឆ្នាំចូលចិត្តចេញមកធ្វើបាបអ្នកស្រុកទ្រាំមិនបានក៏យកកំបិតទៅកាប់ដើមជ្រៃតែបែរជាមានឈាមហូរចេញមកចុងក្រោយអ្នកដែលកាប់ស្លាប់យប់នឹងតែម្ដងមានស្នាមកំបិតផងក្រោយពីនឹងមានយប់មួយមានរន្ទះបាញ់ដើមជ្រៃត្រូវរន្ទះបាញ់ហើយបិសាចត្រូវភ្លើងឆេះលោតចេញពីដើមឈើធ្វើហើយថ្ងៃទី2អ្នកស្រុកឃើញដើមជ្រៃត្រូវភ្លើងឆេះហើយក្បែរមានរបស់មួយយ៉ាងដែលត្រូវភ្លើងឆេះខ្ទេចអ្នកណាក៏ជឿថាជាបិសាចដើមជ្រៃដែលងាប់ហើយ ធ្វើទៅរឿងជួជាតិងាប់ទៅវាល្អជាង តែរឿងវាមិនចាប់ពាក់ព័ន្ធនឹងរឿងដំណើរដើមជ្រៃស្នើមកយ៉ាងគ្មានថែមថយតដល់35ឆ្នាំមុននៅភូមិដើមជ្រៃសិនជាមានហេតុការណ៍ស្តៀងមនុស្សសម្លាប់ខ្លួនលើដើមជ្រៃ សម្រាប់ខ្លួនលើដើមជ្រៃពាក់ព័ន្ធអីជាមួយបិសាចដើមជ្រៃទៅ នេះខែបបររបស់លោកគ្រូហ្វូវិច័យពីរឿងនេះគាត់ធ្លាប់ទៅត្រួតពិនិត្យទីកន្លែងថែមទាំងសួរអ្នកស្រុកដែលឃើញហេតុការណ៍នៅពេលហ្នឹងអ្នកស្រុកគ្រប់គ្នានិយាយថាមិនមែនការសម្លាប់ខ្លួនតែបិសាចដើមជ្រៃសម្លាប់អ្នកស្រុកនិយាយថាគល់ឈើប្រឡាក់ឈាមរបស់សត្វបិសាចដើមជ្រៃទើបសាហាវឡើងធ្វើឲ្យអ្នកស្រុកគ្រប់គ្នាភ័យខ្លាចគ្រប់គ្នាចង់រស់ទើបសំពះគោរពបូជាដូចជាព្រះជាម្ចាស់ បិសាចពាន់ឆ្នាំសម្រាប់មនុស្សគិតថាជាបិសាចលោកយាយដូចក្នុងរឿងកុនខ្មោចនោះហើយ ខ្ញុំចង់ដឹងថាក្រោយពីនឹងវាយ៉ាងម៉េច គ្មានអីទេសំណុំរឿងរបស់លោកគ្រូមានតែប៉ុណ្ណឹង អារម្មណ៍ស្តៀងមើលរឿងមិនចប់ ក្រោយពីឆ្លងកាត់រឿងជ្រោះកូនក្រមុំនិងជើងកប់នៅរបស់សាលាហើយក៏យល់ថាពេលខ្លះការស្នងរឿងដំណើរគឺការនាំយកអាកំបាំងដែលប្រាប់តគ្នាមិនបានប្រើវិធីនិយាយរឿងស្នងឲ្យគ្នាយ៉ាងមានតម្រុយពីមាត់មួយទៅមាត់មួយដូច្នេះពេលវេលាកន្លងយូរទៅធ្វើឲ្យកើតមានរឿងច្រើនច្បាប់បន្ថែមចូលក្នុងសាច់រឿង ដូចជារឿងស្រះឈូងថែមរឿងគ្រូនិស្សិតស្រឡាញ់គ្នា ដូច្នេះអ្នកកតេជនវិទ្យាត្រួតពិនិត្យរឿងដំណើរដំបូងត្រូវបដិសេធរឿងពិតរបស់រឿងដំណើរសិនហើយទៅបើកប្រវត្តិដែលធ្លាប់ចរិតទុករកដើមរឿងឲ្យឃើញហើយមកវិភាគច្បាប់ដែលត្រូវថែមថយប្រាជ្ញវិទ្យាស្រាវជ្រាវវិភាគចាស់រកអាកំបាំងដែលនៅពីក្រោយរឿងដំណើរ ស្មានថាឲ្យយើងលាតតារាងក្តីបិសាចដើមជ្រៃសម្រាប់មនុស្សកាលពី30ឆ្នាំមុន ប្រស្នាដែលលោកគ្រូនៅស្រ័យមិនបានលើកឲ្យកូនប្រកួតលោកទៅធ្វើបន្ត នាងកុំផ្ញើក្តីសង្ឃឹមលើខ្ញុំខ្លាំងពេកខ្ញុំយកតែ1ម៉ោង60ទេ អរគុណអ៊ំលីនដែលខំនាំពួកយើងដើរមើល មិនអីទេអ៊ំសប្បាយចិត្តដែលក្មេងៗចាប់អារម្មណ៍ដើមជ្រៃខំមកមើលដោយផ្ទាល់ភ្នែកចឹងហើយពីមុនមានសាស្ត្រាចារ្យឈ្មោះថាស្អីចេះទេ
អូរត់ដឹកឃើញទេ ពូធំវិញមែនទេ អូបែតហើយស្គាល់គេអី ស្គាល់សម័យនេះមានតែសាស្ត្រាចារ្យអង្គាខ្ញុំមានច្រើនអ្នកស្រាវជ្រាវតាំងពីសាស្ត្រល្អិតរហូតដល់នាវាចម្បាំងតំណែងចាំណែនាំមកស្គាល់ អូយនិយាយពីសាស្ត្រាចារ្យហ្វូវិញល្អជាងគេជាមនុស្សល្អគេមកទីនេះមកច្រើនសារពេលមកដល់ក៏និយាយជាមួយគ្រប់គ្នាអ្នកស្រុកស្រឡាញ់គេណាស់ហើយគេក៏នៅស្គាល់ស្ថិតនៅភូមិក្បែរនេះទៀតផងអ៊ីសៀងគួងហើយពេលពួកគេជួបគ្នាដូចជាមិត្តចាស់យ៉ាងចឹងទៅមករកគ្នាញឹកញាប់ហើយប៉ុន្តែក្រោយមកមិនដឹងថាមានរឿងអីអត់ឃើញមកទៀតសោះអូបែតហើយស្គាល់គេអីហើយគេយ៉ាងម៉េចដែរឥឡូវពេលនេះគ្មានដំណឹងគាត់ទេ ប្រយ័ត្នបន្តិចតែ ប្រយ័ត្នបន្តិចផងទៅយប់មិញភ្លៀងធំណាស់ពេលនេះមិនទាន់ស្ងួតផងរអិលណាស់ប្រយ័ត្នប្រយែងផងទៅដើរត្រូវមើល គ្មានពាក់ព័ន្ធនឹងភ្លាមទេអាម៉ាស៊ីននេះវាទុនជើងខ្លួនឯង យើងដើរឆ្ងាយហើយទីនេះជាភូមិដើមជ្រៃតែអត់មានដើមជ្រៃទេ មិនមែនទេពីមុនមកដុំនេះដើមជ្រៃច្រើនតែក្រោយបោមានអ្នកស្រុកកាប់ចោលម្ដងកាប់ទៅកាប់បោទាល់តែមានរឿង ជាដើមដែលមានមនុស្សស្លាប់នឹងមែនទេ អ្នកស្រុកប្រាប់ថាដើមនេះកាប់មិនបានទេបើនៅកាប់បន្តទៀតអាចនឹងមានមនុស្សស្លាប់ពេលរាល់ថ្ងៃទី1និង15អ្នកស្រុកទាំងអស់គ្នាតែងតែទៅទិញធូបទៀនដើម្បីទៅគោរពបូជា អ៊ំលីនណាពួកយើងមកព្រោះតែដើមជ្រៃនេះឯង មិនស្រួលអី មិនដល់ថ្នាក់មិនស្រួលខ្លួនទេអ៊ំនាំទៅមើលក៏បាន កំឡោតតូចមករវល់នឹងគ្នាសោះហើយអារម្មណ៍មិនល្អមែនទេមុខកញើមករហូតបងសង្ហាយកទឹកប៉មយកមកផ្ញើណានេះជាបណ្ដាផឹកបណ្ដាក៏បានដែរមកឡ អ្នកប្រុសអ៊ីអ្មេចក៏មានពេលទំនេរមកនិយាយជាមួយកំឡោះតូចរបស់លោកចឹង លោកទៀតហើយ គ្រប់គ្នាមកធ្វើអី ពួកយើងបរកខ្មោចនឹងឯង មែនទេខ្មោចណែណាខ្ញុំទៅដែរ ពួកយើងមកមើលដើមជ្រៃ ដើមជ្រៃ លោកបានធ្វើអី ផ្ទះខ្ញុំនៅម្ដុំនេះទំនេរក៏មករកកំឡោះតូច មែនអ្នកប្រុសអ៊ីស្និទ្ធស្នាលជាមួយនឹងពួកយើងពេលទំនេរមកជជែកលេងជាមួយអ្នកស្រុកមកលេងជាមួយកំឡោះតូចរបស់គេអតិកាអ៊ីលោកជាប៉ូលីសមិនក៏អ៊ំហៅលោកថាអ្នកប្រុសអ៊ី មែនទេអ្នកប្រុសអ៊ីស្អី គ្រាន់តែនាមឲ្យហៅថាអ្នកប្រុសពូក៏បានដែរហៅវាថាប្រុសកំឡោះតូចក៏បានណែកំឡោះតូចណែនាំមកថាឲ្យស្គាល់ម្នាក់នេះឈ្មោះថាអាពូនៅក្បែរនេះគឺដុកទ័រផាន់ចំណែកអ្នកនៅក្បែរនេះលោកណែនាំខ្លួនតិចទៅ ខ្ញុំហ៎ ភ្ញាក់ប៉ាស្អីលោកជាតំណាងមនុស្សតែតូចជាមួយនឹងមនុស្សភពកាយពវបន្តិចទៅ ឈួតហើយ តំណែងជាមួយសត្វនោះអី Animal Communication សំដៅទៅលើបាសរលកសញ្ញាជាការតំណែងជាមួយសត្វមនុស្សនឹងប្រើចិត្តតំណែងជាមួយសត្វបាន ដូរវប្បធម៌សតវត្សថ្មីសង្កត់ធ្ងន់ការតំណែងផ្លូវចិត្តបែរមកចងភ្ជាប់ជាមួយធម្មជាតិ ឆ្មារបស់សៀទីងកើ និយាយពីឆ្កែមែនទេខ្លាយជាឆ្មាហើយ ឆ្មារបស់សៀទីងកើឆ្មាដែលក្នុងអំឡុងពេលដែលត្រូវបិទចិត្តនិយាយពីការលាក់ខ្លួនរបស់អាតូម 50% អាចនឹងងាប់តែ 50% ទៀតអាចនឹងនៅរស់មុនពេលដែលបើកឡើងគ្មាននរណាដឹងថាវាស្លាប់ឬមួយក៏រស់ បញ្ជាក់ថាមុននឹងជួបការពិតអ្វីក៏អាចទៅរួច អ្នកប្រុសអ៊ីមានរឿងធំហើយមេភូមិនិងអ្នកស្រុកឆ្លោះគ្នាខ្លាំងណាស់ប្តឹងហើយហៅលោកទៅធ្វើអាជ្ញាកណ្ដាលឲ្យ ទៅ មិនទៅ កែរបស់មេភូមិ ថាម៉េច អូក្រុមម៉ាហ្វៀ ទៅ ថតធ្វើ ថតធ្វើ ណែសុំទោសលោកតាជីគេជួយថតឲ្យខ្ញុំមានរឿងអី អ្នកប្រុសអ៊ីលោកជាប៉ូលីសជួយធ្វើអាជ្ញាកណ្ដាលឲ្យបន្តិចទៅដើមជ្រៃមានមេរោគបើមិនកាប់ចោលទេមេរោគនឹងរីកដាលគឺធ្វើឲ្យដើមផ្សេងទៀតងាប់អស់ អសលមិញមន្ត្រីយកដីទៅបច្ច័យឲ្យមានមេរោគពិតមែនតែមិនទាន់សរុបលទ្ធផល មានហេតុផលពួកលោកឆេឆាវពេកចាំឲ្យលទ្ធផលចេញមកសិនទៅ បានតែយល់អត់ត្រូវកាប់ចោលសិន ហេមានហេតុផលរឿងសុវត្ថិភាពត្រូវតែមកមុន អ្នកប្រុសអ៊ីកុំថាតែពិនិត្យមេរោគទោះជាមានមេរោគពិតមែនដំណាក់កាលដំបូងក៏ព្យាបាលបានដែរតែពួកអស់នេះមកកាប់ដើមជ្រៃតាំងពីមេឃមិនទាន់ភ្លៀងចង់លាក់បាំងអ្នកស្រុកសំណាងខ្ញុំបានដំណឹងខ្ញុំដឹងណាពួកលោកយកមេរោគមកដាក់មែនដែរទេ នេះនិយាយស្អីហ្នឹងលោកអើយខ្ញុំមានបំណងល្អទេ បំណងគឺលុយនោះទេលោកគឺជាមេភូមិសំគំនិតជាមួយអ្នកនាងអ៊ីចង់អភិវឌ្ឍដីនេះចៃដន្យដើមជ្រៃនៅត្រង់នេះទើបលោកកាប់វាចោលនឹងបានលោកសាងសង់មែនដែរទេ ពាក់ព័ន្ធនឹងរឿងលុយនេះឯង
កាប់ដើមឈើរឿងតូចតាចទេតែមិនចាស់សម្បងចូលក្នុងរឿងសំណាងហើយខ្ញុំធ្វើព័ត៌មានមកច្រើនហើយ ដើមជ្រៃជាជីវិតរបស់អ្នកស្រុកជាចំណុចរួមរបស់អ្នកស្រុកមានគុណតម្លៃខាងផ្លូវចិត្តហាមកាប់ជាដាច់ខាតគ្រប់គ្នាថាត្រូវទេហាមកាប់ដាច់ខាត ជើហួទីកុំគិតថាជាសមាជិកក្រុមអនុរិយចង់នាំរឿងបករឿងនោះណាគឺលោកមិនមែនជាអ្នកស្រុកនេះទេខ្ញុំជាមេភូមិរឿងក្នុងភូមិនេះវាស្ថិតនៅលើខ្ញុំណាឲ្យលោកព្រមទៅជាអ្នកស្រុក មេភូមិនឹងធំណាស់មែនទេ ខ្ញុំមានសិទ្ធិធ្វើលោកគ្មានសិទ្ធិរៀបរៀងទេ បានហើយធម្មជាតិ ផ្ដេសផ្ដាស់ ដល់ បា បាន ត់ ហើយ ភ្លាមទៅ ណាមីង គេអត្តកាអ៊ីជាម្ចាស់ដី ម៉ងស៊ីនបើមីងកាប់ដើមឈើឲ្យបានខុសច្បាប់ទី ដីនេះជាតកោអ៊ីរបស់ពូជើងគឺមិនខុសច្បាប់ទេ ប៉ុណ្ណឹងឯងមេភូមិកាប់ទៅ មែនហើយ កាប់ទៅកាប់ យ៉ាងមិនហើយយ៉ាងមិនហើយ តែខ្ញុំ មាន ជា ឈាម ជា ហើយមកជួយដាក់ មិនឲ្យកាប់ឲ្យកាប់ទេ កាត់ទៅចាត់ការទៅហ៎អីគេបាញ់ឈាមចេញហ៎មិនគឹងចឹងហេតុអី សៅថៅ ចាមានការអីអ្នកប្រុសធំ ជួយជួបប្រាប់ឆ្នាំនៅបន្ទប់ខាងលើអញតិចមក ចា អរគុណ អ្នកនាង មកខាងនេះខាងនេះទុកថាជិបទីឯងទៅលៀងដៃសិនទៅណាអង្គុយចុះមក គ្រាន់តែរលត់បន្តិចទេមិនបាច់ដល់ម្លឹងម្លឹងទេ មិញអ្នកណាស្រែកថាឈឺណាស់ មិនមានលើកមេផ្ទះហៅអត្តកាអ៊ីអ្នកប្រុសធំណាមិនដឹងថាផ្សំកំណត់គ្នាអត់ទេថតកុនអីយ៉ាងម៉េចអ្នកប្រុសធំណែបាយគោរពបូជាគ្មានសរសេរអីសោះ យ៉ាងម៉េចមេភូមិហេតុការយ៉ាងម៉េច ចៅហួទីធ្វើហួហេតុពេកហើយមាននាំអ្នកស្រុកមកឈរពាត់ដើមជ្រៃខ្លាចពួកយើងកាប់ទៀត ខ្ញុំមិនខ្វល់អីទាំងអស់យើងជួបទេពសម្លាប់ទេពជួបខ្មោចសម្លាប់ខ្មោចសម្រាប់ថា2ថ្ងៃទៀតខ្ញុំមិនចង់ឃើញដើមជ្រៃនៅលើដីរបស់ខ្ញុំ អូខេរួចហើយ អរគុណអតិកាអ៊ី អូរលត់តែបន្តិចរុំដូចជាឡើងបណ្ដាលទៅហើយនេះ ខាន់រុំជួឲ្យចំឲ្យខ្ញុំហ៎ឲ្យខ្ញុំរុំរបួសជើងឲ្យទេ ទៅបិទរបួសឲ្យដើមជ្រៃទៅ មែនហើយដើមឈើជ្រៃបាញ់ឈាមឆ្វាយបែបនេះច្បាស់ជាអាការៈធ្ងន់ធ្ងរណាស់ វាជាឈាមដើមឈើពិតមែនយកឈាមទៅពិនិត្យបន្តិចទៅល្អទេ ឈាមដើមឈើខុសពីមនុស្សគ្មានស្តង់ដារពិតប្រាកដ ដើមជ្រៃបាញ់ឈាមជាការថែមពណ៌សម្បុរក្នុងដំណើរ35ឆ្នាំមុនធ្លាប់បាញ់ឈាមកន្លងផុតច្រើនឆ្នាំនៅបាញ់ឈាមទៀ ដើម ត ជ្រៃសប្បាយចិត្តឲ្យបានជួបនាងមនុស្សមានមុនស្នេហ៍ នៅសុកទៅប៉ះពាល់ដើមជ្រៃបានឮថាដើមជ្រៃខឹងទាល់តែបាញ់ឈាមចេញមក ប៉ាកុំស្ដាប់ពាក្យញុះញង់បានទេដើមជ្រៃមិននឹងមានឈាមទៅដើមឈើវាឈឺវាធ្វើឲ្យជ័រឈើដូរពណ៌ប៉ុណ្ណឹងឯង ឯងទៅរៀននៅបរទេសមិនជឿរឿងអស់នេះទេមិននិយាយពីរឿងបិសាចទេឯងទៅកាប់ដើមឈើចោលវាធ្វើឲ្យខូចហុងស៊ុយឯងគិតយ៉ាងម៉េចទៅ រឿងហុងស៊ុយជឿក៏មានមិនជឿក៏គ្មានបណ្ដោយឲ្យដើមឈើមួយដើមប៉ះពាល់ដល់ការអភិវឌ្ឍទេគម្រោងនេះបានចំណេញច្រើនរយលានណា បើធ្វើឲ្យខូចហុងស៊ុយម៉ឺនលានក៏មិនចំណេញដែរ ខ្ញុំមិនជឿទេថាមានអីដែលលុយដោះស្រាយបញ្ហាមិនបានពីមុននេះប៉ាក៏គិតតែពីលុយក៏ធ្វើហុងស៊ុយនឹង ឯងនាងកូនទូរយុទ្ធយើងអើយលោកអើយ ព្យុះដូចជាស្ងប់ហើយយើងចេញទូកបានហើយនៅ យកជួតកាលោកតាខ្ញុំមានមិត្តភក្តិមកគឺរបួសដៃទើបបានជាខ្ញុំនាំគេមកកាំងរបួសរំបង មែនរៀងរើមិនមែនជាប៉ូលីសទេ ខ្ញុំណែនាំឲ្យស្គាល់ម្នាក់នេះជាដុកទ័រកតេជនវិទ្យាជាដុកទ័រផាន់ទូឡាំងនៅសល់គឺជាសិស្សរបស់គេ អូសួស្ដីខ្ញុំឈ្មោះអ៊ីសៀនគួង សួស្តីខ្ញុំជាសាស្ត្រាចារ្យហ្វូថងមីង អូ គាត់ស្និទ្ធស្នាលជាមួយលោកតា មែនច្រើនឆ្នាំមុនធ្លាប់មកពិនិត្យស្រែចម្ការនៅម្ដុំនេះចាំមិនសូវបាននោះទេ មកផ្ទះញឹកញាប់ហើយនៅចាំមិនបានទៀតតាអាល់ហ្សៃមឺមែនទេ លោកតាលបងពូមកដាច់ជាងខ្ញុំឆ្ងាយណាស់ ស
សុំទៅរំខានយូរហើយសុំលេទៅវិញហើយ មិញសៀនជួដំណើរភ្ញៀវទៅ អូតោះទៅ ហើយនៅផ្ទះលោកនេះមានកម្លាំងសម្ពាធខ្យល់អាកាសទាបហើយចេញមកស្រូបខ្យល់អាកាសបរិសុទ្ធ សុំទូផងណា អធិការអីលោកតានឹងដំមីងឆ្លោះគ្នាញឹកញាប់ទេ ធម្មតាមិនខ្លាំងដល់ថ្នាក់នឹងទេតែពាក់ព័ន្ធជាមួយដើមជ្រៃទើប ដើមជ្រៃជាដើមហុងស៊ុយហ៎ខ្ញុំស្មានថាមានបិសាចដើមជ្រៃ ហើយអ្នកណាថាបិសាចដើមជ្រៃជាដើមហុងស៊ុយមិនបាន មែនហើយបិសាចនិងហុងស៊ុយមិនតំណោះគ្នាមែនហើយដើមហុងស៊ុយមានទុកជាស្អី មែនហើយស្ដាប់លោកនឹងអ្នកមីងនិយាយគ្នាហឹងស៊ុយនេះគួរតែសំខាន់ណាស់ ហេកំណត់តូចហើយឯងចូលចិត្តដើរស៊ីតាពីប៉ុន្តែកុំធ្វើខ្លួនឯងបាត់នឹងទៀតអីបើសិនជាគេចាប់ឯងជុកទៅនឹងងាប់ហើយចាំមើលផ្លូវឲ្យលេងតាមមួយផ្លេតទេ យ៉ាងម៉េចត្រូវចាំយូរប៉ុណ្ណា បន្តិចទៀតដល់ផ្ទះយើងហើយ មិនមែនរឿងហ្នឹងទេខ្ញុំសម្ដៅលើលោកជូនពួកគេទៅជិះរថភ្លើងក្រាំដីដើម្បីឲ្យសត្វតែយើងពីរអ្នកស្រួលនិយាយគ្នា វិភាគបានល្អណាស់តែតារបស់អធិការលីគឺគ្មានហេតុផលអ្វីសោះអ៊ំលីនថាគាត់ស្និទ្ធស្នាលជាមួយប៉ារបស់ខ្ញុំមិនថាចាំមិនបាត់ទេ ពាក្យដដារបស់ដែលលាក់សំខាន់ជាងរបស់បើកចំហ ពេលខ្ញុំจะយកព័ត៌មានទៅសម្ភាសបើយើងសម្ភាសសុកក៏ស្ងាត់មាត់ដឹងភ្លាមចាក់ចំចំណុចស្រីឆ្អឹងខ្នង អន្តកាអ៊ីមិត្តភក្តិលោកក៏អញ្ចឹងដែរ ហើយពេលនិយាយពីកន្លែងដើមជ្រៃនិយាយប្រឡប់ភ្លាម ស្គាល់គ្នាយូរហើយលោកដឹងរឿងផ្ទះគេទេ ដឹងត្រឹមតែផ្ទះនៅសៀនជាមិនទាំងដឹងថាផ្ទះនៅត្រង់ហ្នឹងកុំថាតែរឿងអ្នកផ្ទះគេមានសាច់ញាតិក៏ទើបតែដឹងដែរ អញ្ចឹងខ្ញុំល្អជាងគេលោកធ្លាប់ជួបបងនិងប្អូនខ្ញុំដឹងតែផ្ទះខ្ញុំនៅណាបានជូនទៅផ្ទះទៀតផង មនុស្សប្រុសមិនសួរលំអិតម្លឹងម្លឹងទេម្យ៉ាងទៀតរវាងខ្ញុំនិងគេគ្រាន់តែបណ្ដាញឲ្យគ្នាទៅវិញទៅមកទេបោកគ្នាប្រើរៀងខ្លួន បានលើថាអ្នកសារព័ត៌មានថ្នាក់រកព័ត៌មានខ្ញុំជួយលោកជាជំនួយការ1ម៉ោង60យ៉ាងម៉េចក៏ត្រូវជួយធ្វើការខ្ញុំខ្លះ ឲ្យខ្ញុំស៊ើបគ្រួសារនេះអូខេត្រូវតែឲ្យថ្លៃ OT ណា ហេញ៉ាំបាយមើលតែទូរទស្សន៍នឹងឯងមើលអី មើលកម្មវិធីពិសេសវិញ្ញាណ108 ញ៉ាំបាយទេ ឈប់ ខាងក្រោយខ្ញុំមានកម្លាំងអាឃាតខ្លាំងណាស់ខ្ញុំចិនសែតលីនាំទស្សនិកជនទៅមើលវិញ្ញាណធម្មជាតិត្រីវិស័យពិនិត្យជួយចង្អុលប្រាប់ខ្ញុំចំហាយក្លិនចម្លែកជុំវិញខ្លួនខ្ញុំគ្រប់គ្នាមើលទៅខាងក្រោយខ្ញុំគឺមានធម្មពលដែលមិនធម្មតាកើតឡើងណែហើយមានអី សួស្ដីចិនសែតលីខ្ញុំជា fan club វិញ្ញាណ108 ណែលោកចូលមកតំបន់វិញ្ញាណអាចនឹងបែកបាយព្រោះរឿងគ្រោះថ្នាក់អាចស្លាប់បានគ្រប់ពេលណា នឹងចិនសែតលីហើយអ្នកខ្លាចអីទៀតការពិតទៅផ្ទះខ្ញុំគឺនៅម្ដុំនេះពេលដឹងថាលោកមកថតផ្សាយផ្ទាល់ក៏ប្រញាប់មកសួស្ដី ណែថតខ្ញុំមក ចា៎ ក្នុងនឹងមានអី អូពេលដែលដឹងថាលោកមកខ្ញុំក៏បានជួបឧបករណ៍មករៀនសូត្រពីពួកលោក វ៉ាត្រីវិស័យនេះមើលទៅអែមជាងរបស់ចិនសែទៅទៀត អានេះតិចណូគូស៊ីខ្ពស់ជាស្អី គ្រឿងពិនិត្យមេដែកម៉ាច់ក្រូវ៉ាននេះសូម្បីតែធម្មពលមេដែកដែលខ្សោយបំផុតឧបករណ៍របស់ខ្ញុំក៏នៅដែរ បានហើយកុំប៉ះពាល់របស់គេទុកវិញអ្នកប្រុសអុកលុកលៀនមេដៃអាចនឹងប្រមាថដល់វិញ្ញាណណាដឹងតែអត់ ចិនសែតលីមានហេតុផលបើអញ្ចឹងឧបករណ៍នេះឲ្យលោកក៏បានដែរ ណែគិតថាខ្ញុំចង់បានរបស់លោកអញ្ចឹងហ៎បាទឡា ចា ទុកទៅ ចា ខ្លាចមានគ្រោះថ្នាក់ បានផ្ញើផងណា តាមខ្ញុំមក អរគុណចិនសែ កុំកម្រើកខ្ញុំបានដឹងដើមជ្រៃដែលនៅខាងមុខត្រូវធម្មពលដៅខ្លាំងក្លាព័ទ្ធជុំវិញ ចិនសែចូលដល់ចិត្តវិញ្ញាណបានលឿនណាស់
ចង់ដឹងណាតើបិសាចដើមជ្រៃកាពិតចង់បានអីទៅ ឬមួយមនុស្សដែលល្ងងខ្លៅប៉ះពាល់ដែនដីដែលធំធេងតែផែនដីដាស់តឿនមនុស្ស បិសាចដើមជ្រៃចេញមកហើយ ជួយផង ចិនសែធ្វើយ៉ាងម៉េចទៅ បិសាចដើមជ្រៃ ចឹងសែបិសាចដើមជ្រៃបាត់ហើយខ្ញុំកំពុងតែហាត់ទំនាក់ទំនងជាមួយនឹងសត្វដោយកម្លាំងចិត្តម្រឹងថាច ឲ្យមកដូចដែរថាបិសាចចេញមកដាស់តឿនមនុស្សប្រមូលធម្មពលគ្មានបន្សល់ដាន ចិនសែមនុស្ស ចាំមិនត្រូវគេកាប់ហ៎ មិនមែនមនុស្សតែជាបិសាចដើមជ្រៃ ណែ មើលតាមរូបថតទៅរបស់ពេញខ្លួនទាំងអស់ខ្ញុំថាលាវតាយីដូចជាត្រូវគេសងសឹកនោះទេ នៅចាំបានទេដើមជ្រៃក្នុងដំណើរមាវចេញថៃក៏ត្រូវមនុស្សកាប់មុនហើយក៏បែរជាមកកាប់មនុស្សវិញ ជីធ្វើដៃមនុស្សឬមួយក៏ជីធ្វើដៃដើមឈើដុកទ័រផាន់គិតបែបណា អន្តកាអ៊ីលោកជាប៉ូលីសមកសួរខ្ញុំអី អូមកបោកសួរពួកយើងខាតលុយពន្ធច្រើនណាស់ហើយនេះទម្លាក់ការងារលោកឲ្យពួកយើងហ៎ ប៉ូលីសមិនបងលុយពុនទេ សូមមើលវិក័យប័ត្របងពន្ធ បាទ ចាំមើល ហើយ ណា ទៅមើល បងច្រើន ដល់ ណែ ជា ណែ ង ណែសុំសាច់រឿង នៅថ្ងៃនេះខ្ញុំមកអត់ក្នុងនាមជាប៉ូលីសទេខ្ញុំមកជាតនអ៊ីមីងសៀនមកសួរពួកនាងតើបាននិយាយថាកាប់ដើមឈើជ្រៃនឹងមានរឿងប៉ុន្តែអ្នកមីងបាននិយាយថាគ្មានពាក់ព័ន្ធជាមួយនឹងបិសាចដើមជ្រៃទេនិយាយតាមត្រង់ចុះក្នុងផ្ទះមិនដឹងថាកាន់ជើងអ្នកណា ហើយមកសុំវងគ្មានក្រូចមួយជាទឹកចិត្តសោះ ចាំបានក្រូចយ៉ាង មែន តោះ ហើយ ទៅទិញជាមួយ ទៅ គ្នា ខ្ញុំមិនចង់ញ៉ាំក្រូចប្រាប់សិនមកបន្ទេហុងស៊ុយនៅផ្ទះហៅថាអីមិនក៏លោកតាខឹងខ្លាំងណាស់ ដឹងតែថាដើមជ្រៃមួយក្នុងបន្ទាយហុងស៊ុយផ្ទះខ្ញុំបានធូរធារក៏ព្រោះតែវាគ្រាន់តែថារឿងរំអិតជាងនេះតាមមិនព្រមនិយាយសោះ ស្ដាប់មើលទៅដូចជាសាហាវណាស់តែគាត់ជាតារបស់លោកតែមិនព្រមប្រាប់លោកអាត្មានិយមពេកទេដឹង តាធ្លាប់ប្រាប់ជាន័យប្រាប់ថាបន្ទាយហុងស៊ុយកាចណាស់មិនដឹងថាវាល្អជាងពេលដែលខ្ញុំនិយាយពីបន្ទាយហុងស៊ុយគាត់នៅស្ងៀមមិនព្រមនិយាយសោះ បាទលោកតានៅគិតថាកាចមិនក៏មិនរំលែកបន្ទាយហុងស៊ុយទៅ សំណួរនេះខ្ញុំធ្លាប់បានសួរហើយតែគាត់ប្រាប់ថាហុងស៊ុយដែលធ្វើឲ្យមិនអាចរំសាយងាយៗបាននោះទេរឿងខ្លះធ្វើឲ្យត្រូវតែកំណត់ថាមិនអាចកាយកនបាន ស្ដាប់មើលទៅមិនដូចជាបន្ទាយហុងស៊ុយអីទេដូចជាការដាក់បដាសានទៅវិញ តែមីងរបស់លោកចង់អភិវឌ្ឍដីត្រូវតែកាប់ដើមជ្រៃគាត់មិនខ្លាចទេអី ណាមិញខ្ញុំគឺរៀនចំមកពីបរទេសមិនដែលជឿរឿងហុងស៊ុយទេកុំថាកាប់ដើមឈើហុងស៊ុយបើមិនចាំបាច់ដុតភូមិទាំងមូលក៏បានដែរ ណែតារបស់លោកជាមេគ្រួសារក្រន់តែក្រោកមកតបខ្លាំងមីងលោកនិយាយស្អីបាន មែនមេគ្រូសាតែលើចំនួនគឺឲ្យណាមិញចំណាមើលការទទួលខុសត្រូវទទួលពាក្យមិនរវល់ទេ មែនហើយលោកស៊ីនគឺជាមនុស្សក្បាលរឹងណាស់មីងលោកគឺជាមនុស្សស្រីបើនៅក្រៅគិតថាមានថៃសាងហ៊ុននេះក្រោយខ្នងនោះគាត់ក៏កាន់តែគ្មានកន្លែងឈរជើង តែលោកខ្លាចជាអ្នកនៅកណ្ដាលពិបាកចិត្តហើយ ខ្ញុំមិនខ្លាចជាអ្នកនៅកណ្ដាលទេតែខ្លាចឆ្មារបស់សៀនទីងកើវានឹងស្លាប់តែវាក៏មិនស្លាប់ សម្រាប់ថាបិសាចដើមជ្រៃបករឿងក៏ល្អដែរបំផ្លាញបន្ទាយក៏ល្អបើមីងរបស់លោកកាប់ដើមជ្រៃចោលនឹងត្រូវកាប់ដូចជាលីវតាយីគឺពិតជាមិនល្អទេ របស់ដែលត្រូវលាក់សំខាន់ជារបស់បើកចំហខ្ញុំថាអាកំបាំងរបស់បន្ទាយហុងស៊ុយមានអាកំបាំងដែរនិយាយមិនបានអន្តកាអ៊ីបន្ទាយហុងស៊ុយមុខជាមិនមែនមានតែដើមជ្រៃមួយដើមទេ ធម្មពលអវិជ្ជមានធម្មពលអវិជ្ជមានច្រើនណាស់ពោពេញទៅដោយធម្មពលថែមនៅមានកម្លាំងអាឃាត អញ្ចឹងចិនសាយជួយមើលឲ្យបន្តិចមកថាធម្មពលអវិញ្ញាណអស់នេះនៅជុំវិញភ្នំផ្ទះខ្ញុំមែនទេ ចិនសាក្រែងថាមានកំណត់ថ្មីហ៎ដឹងរឿងហុងស៊ុយនោះដែរ អ្វីផ្សារភ្ជាប់គ្នា មែនហើយក្បាច់គុនកាងហ្វូគឺមានដើមកំណត់តែមួយមិនដឹងកុំនិយាយច្រើនអី មែន អូ កុំចៃលម្អិតហួសពេកពួកយើងជាមនុស្សលោកណាស់ ហឹម កុំស្ដាប់គាត់អួតអីរៀបគម្រោងផាន់ការ៉ូស៊ីតាមវត្តតាំងនៅក្មេង
អីល្បីក៏ទៅរៀនអាហ្នឹងដំបងមើលរាសីតាមហុងស៊ុយរួយហើយក៏ចេះតែទាយក្រៅនេះជាសតវត្សថ្មីរស់ស៊ីមួយថ្ងៃរួចមួយថ្ងៃ និយាយម្លឹងនៅហៅមកជួបទៀតណាប៉នាង ព្រោះខ្ញុំឃើញថាក្រៅពីបងរស់ស៊ីមួយថ្ងៃរួចមួយថ្ងៃទៅនៅមានក្រុមសិលធម៌ថែមទាំងសិក្សាគ្រប់គម្ពីរចេះធ្វើកិច្ចការផ្ទះ មែនហើយបែបនេះហៅថារៀនទាល់តែចាស់ ភ្នែកមុត ចិនសែមកនេះបន្តិចមក កុំប៉ះពាល់កប់ប្រាក់ក្នុងដីមានប្រាក់រមែងមានគ្រោះថ្នាក់បន្ទាយបែបនេះមិនមែនមានតែមួយចំណុចនោះទេគួរតែនៅមានទៀតជួយរកគ្នាបន្តិចទៅ ណែនេះអានេះមែនទេ កុំប៉ះឲ្យសោះចន្លោះចិញ្ចើមមានឈាមអញ្ជើញបិសាចមក ណែកុំចេះតែខ្សឹបខ្សៀវម្នាក់ឯងមានរឿងអី មានចិនសែយកឈាមរបស់មនុស្សលាបលើតុក្កតានេះសាងជាបន្ទាយអញ្ជើញបិសាចសាងលុយដូរលៀនមេដែកហើយអញ្ជើញបិសាចចូលបន្ទាយពួកខ្មោចបិសាច4ទិស8ជ្រុងប្រមូលផ្ដុំគ្នានៅត្រង់នេះអ្នកដែលបានប្រយោជន៍ប្រើពេលដ៏ខ្លីកែប្រែលៀនមេដែកធ្វើឲ្យមាសប្រាក់ហូរចូលមកសំតាមប្រាថ្នារបស់គេទាំងអស់ បកកែណាស់ចង់សាកធ្វើដែរ កុំឲ្យសោះបន្ទាយហុងស៊ុយមានរឿងបែបនេះច្បាស់ជាដាក់ជីវិតធ្វើដើមផាន់ត្រូវតបស្នង ស្អីគេមិនត្រូវសងតែមិនឲ្យថ្លៃកំចុងគឺដូចជាខ្ចីលុយធនាគារខ្ចីឲ្យត្រូវទៅសង មិនមែនសងលុយតែសងជីវិត 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現並未及時轉，這日誰來提示我，來渡過險惡與考驗？誰親手改寫這一段？誰活着就像平衡線，誰也難扭轉。